សូមគោរពនឹងជម្រាបសួរអលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីការដង្ហែសពដ៏គួរឲ្យព្រឺព្រួយរបស់បុរសដែលមានកម្ពស់ 74 ម៉ែត្រគាត់បានទទួលមរណភាពហើយថ្មីៗនេះមានគណនី Facebook មួយបានចែកចាយនៅរូបភាពដ៏គួរឲ្យសោកសៅមួយគឺបុរសដែលមានកម្ពស់ខ្ពស់ជាងគេនៅលើពិភពលោកដែលមានកម្ពស់រហូតដល់ 74 ម៉ែត្រឯណោះគាត់បានទទួលមរណភាពហើយបើយោងតាមអត្តន័យនៃការផ្សព្វផ្សាយបានឲ្យដឹងថាគាត់ជាជនជាតិប៉ាគីស្ថានដែលគាត់បានទទួលមរណភាពនៅអាយុ47ឆ្នាំបន្ទាប់ពីមានការចែកចាយនោះក៏មានអ្នកខមមិនរំលែកទុកយ៉ាងក្រៀមក្រំហើយពួកគេបានចែកចាយបន្តរហូតដល់យុវជនកម្ពុជាក៏បានចែកចាយបន្តថែមទៀតផងបើមើលតាមរូបភាពខាងក្រោមវាគឺជារូបភាពដ៏គួរឲ្យខ្លាចមួយដែលការដង្ហែសពគាត់គឺធ្វើឡើងតាមដងវិថីផ្លូវវាប្រៀបទៅនឹងការដង្ហែរូបយក្សមួយដ៏ធំអញ្ចឹងដែរចាសូមចូលរួមរំលែកទុក្ខហើយក៏ពិតជាសោកស្ដាយមែនទែនដែលបុរសម្នាក់នោះគាត់គឺជាមនុស្សម្នាក់ដែលមានកម្ពស់ខ្ពស់ជាងគេនៅលើពិភពលោកដែលកម្ពស់របស់គាត់រហូតដល់ 74 ម៉ែត្រឯណោះហើយការទទួលមរណភាពរបស់គាត់គាត់មានអាយុត្រឹមតែ47ឆ្នាំប៉ុណ្ណោះគឺគួរឲ្យសោកស្ដាយខ្លាំងណាស់តាមរយៈរូបភាពនេះយើងឃើញថាការដង្ហែសពរបស់គាត់គឺប្រៀបដូចជាដង្ហែនៅរូបយក្សមួយអញ្ចឹងបងប្អូនយើងឃើញថាពិតជាធំហើយមើលទៅវែងមែនទែនពេលដែលយើងឃើញបែបនេះមានអារម្មណ៍ថាព្រឺព្រួយខ្លាំងមែនទែនចា៎ហើយជុំវិញនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា